ឯកឧត្តមញូសុងសមាជិកក្រុមប្រឹក្សាខេត្តលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯកឧត្តមអកនិនអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ទីរអង្គភាពរដ្ឋបាលក្រុងនិងពុទ្ធបរិស័ទបានអញ្ជើញចូលរួមពិធីបុណ្យប្រគេនទានព្រះវស្សាសម្ពោធចំណាំវស្សានិងបរិក្ខារសមាគមប្រគេនព្រះសង្ឃចំនួន35វត្តនៅក្នុងខេត្តពោធិ៍សាត់នៅលើបរិវត្តវប្បធម៌កោះសំពៅមាសនារសៀលថ្ងៃទី14ខែកក្កដាឆ្នាំ2019ក្រុមការរៀបចំចាត់ចែងឡើងដោយលោកអាចារ្យវង្សវិមានប្រធានសាខាសមាគមអាចារ្យខ្មែរខេត្តពោធិ៍សាត់ក្នុងគោលបំណងដើម្បីជួយទំនុកបម្រុងនិងបង្កលក្ខណៈងាយស្រួលសម្រាប់ព្រះសង្ឃនៅពេលកាន់ព្រះវស្សានេះលោកអាចារ្យវង្សវិមានប្រធានសាខាសមាគមអាចារ្យខ្មែរខេត្តបានឲ្យដឹងថាពិធីចូលកាន់ព្រះវស្សាគឺជាបុណ្យមួយដែលមានសារៈសំខាន់ក្នុងព្រះពុទ្ធសាសនាជាពេលវេលាដ៏សំខាន់សម្រាប់ភិក្ខុសង្ឃនិងសាមណេរបានរៀនធម៌និងវិន័យឲ្យបានខ្ជាប់ខ្ជួនតាមពុទ្ធឱវាទរយៈពេល3ខែចាប់ដើមពីថ្ងៃ100ខែអាសាឍដល់ថ្ងៃ15កើតខែអាសត់ដោយនេះទាំងមត្រីសង្ឃព្រះសង្ឃថ្នាក់ដឹកនាំបណ្ដាមន្ទីរអង្គភាពរដ្ឋបាលក្រុងសហភាពសហព័ន្ធយុវជនខេត្តសមាគមអាចារ្យខ្មែរសាខាខេត្តនិងពុទ្ធបរិស័ទជាច្រើនបានចូលរួមទាំងថវិកាសម្ភារៈមកចូលរួមពិធីបុណ្យប្រគេនទានព្រះវស្សាសម្ពត់ចំណាំវស្សាព្រមទាំងគ្រឿងឧបភោគបរិភោគនិងបច្ច័យយកមកវេប្រគេនព្រះសង្ឃទាំង35វត្តនៅក្នុងខេត្តក្នុងនោះក្រុងពោធិ៍សាត់14វត្តស្រុកកកោ6វត្តស្រុកកណ្ដៀង8វត្តស្រុកអាកាន3វត្តស្រុកភ្នំក្រវាញ1វត្តស្រុកវាលវែង1វត្តនិងស្រុកតលោសែនជ័យ2វត្តលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តបានសម្ដែងនៅទឹកចិត្តរីករាយដោយបានឃើញពុទ្ធបរិស័ទរួបរួមសាមគ្គីគ្នាផ្ដួចផ្ដើមប្រពៃធ្វើបុណ្យប្រគេនទានវស្សានិងគ្រឿងបរិក្ខារទ្រង់ទ្រាយជាលក្ខណៈប្រមូលផ្ដុំមួយកន្លែងយ៉ាងអធិកអធមទៅតាមគន្លងព្រះពុទ្ធសាសនានេះបញ្ជាក់ឲ្យឃើញអំពីទឹកចិត្តជ្រះថ្លាក្នុងការរួមចំណែកជួយទំនុកបម្រុងក្នុងវិស័យព្រះពុទ្ធសាសនាពិសេសនារដូវកាលជួបកាន់ព្រះវស្សាក្នុងរយៈពេលអស់មួយត្រីមាសនេះដែលព្រះសង្ឃគង់ចាំព្រះវស្សានៅក្នុងទីវត្តដើម្បីព្រះសង្ឃយកទៅដុតបំភ្លឺបូជាថ្វាយព្រះនិងសិក្សារៀនសូត្រនៅគម្ពីរធម៌វិន័យព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនាយើងលោកស្រីបានលើកឡើងទៀតថាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃកម្ពុជាក៏ដូចឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានធ្វើឲ្យវិស័យពុទ្ធចក្រនិងអាណាចក្រមានការរីកចម្រើនទន្ទឹមគ្នាពិសេសពុទ្ធបរិស័ទមានជីវភាពធូរធារបានចូលរួមកសាងទីវត្តអារាមឲ្យមានការអភិវឌ្ឍយ៉ាងល្អប្រសើរជាមួយគ្នានោះវិស័យព្រះពុទ្ធសាសនាមានការរីកចម្រើនជាបន្តបន្ទាប់រហូតបច្ចុប្បន្នហើយទីអារាមគឺជាកន្លែងព្រះសង្ឃពុទ្ធបរិស័ទទូទៅធ្វើការអប់រំទាំងផ្លូវកាយផ្លូវចិត្តឲ្យចេះធ្វើតែអំពើល្អរក្សាវប្បធម៌ប្រពៃណីជាតិឲ្យបានគង់វង្សយូរអង្វែងនៅក្នុងឱកាសនោះម្ចាស់ដើមទានប្រធានដើមបុណ្យបានវេប្រគេនទានព្រះវស្សាគ្រឿងឧបភោគបរិភោគនិងបច្ច័យមកប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សានៅវត្តចំនួន35វត្តដោយក្នុង1វត្តប្រគេនទានវស្សា1គូប្រគេនបច្ច័យ4ក្នុង1អង្គ25,000រៀលក្រៅពីនោះមានអង្ករមីទឹកក្រូចនិងសម្ភារៈជាច្រើនទៀត